ជំរាបសួរមួយមកអតិជនហាងហុកលីមថ្ងៃនេះយើងមានជាមួយនឹងវីដេអូថ្មីមកទៀតហើយប្រភេទម៉ាស៊ីនសំណុំស៊ីនដែលយើងចូលស្តុកបាន3 4គ្រឿងបងបងទាំងអស់គ្នាសិទ្ធិ142គ្រឿងសិទ្ធិ155មួយគ្រឿងនិង RT 155ខាងចុងមួយគ្រឿងតោះសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានតម្រូវការជាមួយនឹងគោយន្តត្រូវការប្រភេទស៊េរីថ្មីដែលនៅសំណុំស្អាតចាប់ពី80%ឡើងលើ បងបងធ្វើការតាក់ទងមកកាន់ហាងហុកលឹមបានណាតម្លៃពិសេសជូនតែម្ដងស្រាប់ឈុតដំបូងនេះគឺសធី140ប្រភេទម៉ាស៊ីនសនំស៊ីនមិនតាន់រុះរើប្រអប់លេខមិនតាន់រុះរើដូចគ្នាអញ្ចឹងមានន័យថាគ្រឿងខាងក្នុងគឺនៅសនំទាំងអស់អឺបងបងដែលគាត់ត្រូវការប្រភេទម៉ាស៊ីនដែលនៅស្អាតខ្ចីអឺសនំស៊ីនបងបងអាចតាក់ទងមកបានឈុតតម្លៃធូរថ្លៃមែនតើណាបងបងស៊េរីថ្មីនេះគឺធុងដែកបងបងបញ្ជាក់ជូនម៉ាស៊ីនគឺនៅធុងដែកស៊ីនតែម្ដងបងបងនេះ ហើយសម្រាប់កាឡាកង់បងបងអាចមើលបានស្អាត90%ហើយកលាកង់ជាមួយនឹងអីវ៉ាន់គឺមានមួយសពគ្រប់តែម្ដងបងបងសំណុំនេះហើយបងបងមើលអឺធ្នេប្រអប់លេខវិញគឺនៅ9ស៊ីនតែម្ដងសម្រាប់បងបងដែលគាត់ចង់បានប្រភេទសំណុំស៊ីនអាចតាក់ទងមកបានសម្រាប់ឈុតនេះគឺធានាសំណុំទាំងអស់បងបងយកមកគឺមានធ្វើអីទេលាងតែទឹកហើយថតជូនបងបងមើលតែម្ដងខាងនេះវិញគឺដូចគ្នា សិទ្ធិ140ប្រអប់លេខ023សេរីថ្មី ហើយបងបងអាចមើលម៉ាស៊ីនបានម៉ាស៊ីនគឺសិទ្ធិ14សំណុំដូចគ្នាបងបងនេះមើលតែទឹកថ្នាំទៅស្អាតមែនតើមិនទាន់រុះរើទេបងបងធានាសំណុំស៊ីនបងបងអាចមើលអញ្ជាងបានខាងមុខនេះគឺនៅស្អាតតោះសម្រាប់បងបងស្រឡាញ់ប្រភេទសិទ្ធិ140ដែលនៅស្អាតយកឈុតនេះបានតម្លៃត្រឹមតែ7លានជាង8លានជាងបងបងសំណុំស៊ីនហើយយើងមកមើលនេះសិទ្ធិ155ម្ដងម៉ាស៊ីននេះរឹតតែស្អាតទៀតដោយសារតែប្រអប់លេខបងបងនេះប្រអប់លេខមិនទាន់រុះរើទេហើយម៉ាស៊ីនមានប្រភេទសញ្ញោបាត់ឆ្វេងស្ដាំទៀតនេះបងបងភ្លើងក្រហមក្រហមនេះគឺភ្លើងសញ្ញោហើយនេះប្រព័ន្ធខ្សែខាងក្រោយតទៅខាងក្រោយនេះបងបងអាចបិទបើកកុងតាក់នៅខាងក្រោយបានងាយស្រួលហើយបងបងមើលចង្កេះវិញគឺនៅស្អាតតែម្ដងណាកាឡាកង់គឺដូចថ្មីចឹងបងបងនេះនៅទាំងព្រួយតែម្ដងនេះចឹងបើសិនជាបងបងចង់បានសំណុំស៊ីនដែលមិនទាន់រុះរើបងបងអាចយកបានហើយ បងបងអាចមើលកន្លែងតយោបិចគឺមិនទាន់មានស្នាមតោះទេនៅសំណុំទាំងអស់បងបងធានាជូនអញ្ចឹងម៉ាស៊ីននេះដូចជាមិនទាន់បានដូរប្រេងទេបងបងទាំងអស់គ្នានេះដោយសារតែម្ចាស់គាត់ទិញទៅគឺគាត់ប្រើបានតិចមែនតើណាបងបងហើយមើលនេះគាត់បិទតែមខាងកង់យកទៀតអត់ឲ្យសឹកកង់យកទេសឹកបន្តិចដែរបងបងនេះបងបងមើលជាក់ស្ដែងគឺសឹកបន្តិចដែរយ៉ាងម៉ាស៊ីនជាបងបងចង់បាន សធី155ដែលនៅស្អាតយកឈុតនេះតម្លៃវិញគឺធូរដល់ពុកម៉ែបងប្អូនតែម្ដងហើយម៉ាស៊ីនគឺកង់គឺនៅកាឡាស្អាតដូចថ្មីមិនគឺអញ្ចឹងបងបងអស់តែអឺលេខបន្តិចទេបងបងតោះចឹងសម្រាប់បងបងត្រូវការជាមួយនឹងប្រភេទសធីនៅស្អាតសំណុំស៊ីនចាប់ពី80% 85% 90%ឡើងគឺយកឈុតទាំង3នេះបានធានាសំណុំម៉ាស៊ីនអត់តាន់រុះរើមិនតាន់ដោះដូរគ្រឿងធានាសំណុំស៊ីនតែម្ដងតោះសម្រាប់បងបងស្រឡាញ់ពេញចិត្ត4គ្រឿងនេះអាចតាក់ទងមកបានហើយចុងក្រោយម៉ាស៊ីន RT 140បងបងនេះស្លាប់អឺសម្រាប់បងបងដែលគាត់ស្រឡាញ់អាចមកមើលបានអានេះយើងស្ទើក្រោយបន្តិចបងបងតែអត់អីទេផ្លាស់បានចឹងបានសិនជាបងបងស្រឡាញ់ជាមួយនឹងឈុតនេះក៏មកមើលបានដូចគ្នាម៉ាស៊ីន RT 140ដែលនៅស្អាតបងបងម៉ាស៊ីនអត់តាមអត់តាន់រើទេបងបងនេះមើលក្បាលកន្លះខ្ចៅប្រឡងក្បាលកន្លះបានទេ21បងបងធានាជូនសំណុំឲ្យចឹងគឺខាងខាងក្នុងគឺមិនតាន់រុះរើទេសម្រាប់បងបងនៅស្រឡាញ់មកមើលបាននៅទីតាំងហាងហុកលឹមយើងខ្ញុំតោះចឹងសម្រាប់ឈុតទាំង4នេះម៉ាស៊ីនសំណុំដូចគ្នាបងបងស្រឡាញ់មួយណាយកឈុតនឹងបានតម្លៃចាប់ពី7លានជាង8លានជាងឡើងធូរថ្លៃមែនតើសម្រាប់បងបងជាយកទៅប្រើប្រាស់ចង់បានសំណុំដែលបងប្អូនទិញហើយគឺបងបងចំណេញមែនតើម៉ាស៊ីនគឺសំណុំសំណុំដូចថ្មីមិនគឺអញ្ចឹងបងបងអញ្ចឹងបងបងដែលគាត់មានតម្រូវការមករកបាននៅទីតាំងហាងហុកលឹមយើងទាំង3សាខាហើយអើយវ៉ាន់នេះដែរគឺខាងសាខារង្វង់មួយនាងផ្សាយសក់ចឹងបើសិនជាបងបងមានតម្រូវការមកឡើងមកមើលបានតោះចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងបងជម្រាបលា។